ពលរដ្ឋកាន់តែច្រើនបន្តនាំគ្នាជិះបញ្ច្រាសទិសដៅចរាចរណ៍ខណៈពីមុនមានត្រឹមតែម៉ូតូប៉ុណ្ណោះប៉ុន្តែឥឡូវមានទាំងរថយន្តធំៗទៀតដែលជាហេតុបង្កឲ្យមានការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិលេខ5ឆ្ពោះទៅកាន់ក្រុងស្ពានជ្រោយចង្វាកាន់តែមានពលរដ្ឋច្រើនឡើងច្រើនឡើងនាំគ្នាជិះបញ្ច្រាសទិសដៅចរាចរណ៍ខណៈពីមុនមានតែអ្នកបើកបរម៉ូតូតែប៉ុណ្ណោះដែលហ៊ានបើកបញ្ច្រាសទិសដៅចរាចរណ៍បែបនេះប៉ុន្តែនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2023នេះមានទាំងម៉ូតូទាំងកង់បីរថយន្តធុនតូចនិងធុនធំបាននាំគ្នាជិះបញ្ច្រាសទិសដៅចរាចរណ៍ដែលនាំមានការកកស្ទះកាន់តែខ្លាំងនិងបង្ហាញពីភាពកំសោយនៃការគោរពច្បាប់ចរាចរណ៍បើតាមប្រភពព័ត៌មានពីពលរដ្ឋដែលធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ5ឈ្មោះទៅកាន់ក្រុងស្ពានជ្រោយចង្វាបានឲ្យដឹងថាជារៀងរាល់ថ្ងៃទីតាំងម្ដុំនេះតែងតែមានការកកស្ទះជារៀងរាល់ព្រឹកនិងល្ងាចដោយសារផ្លូវនេះជាផ្លូវធំដែលពលរដ្ឋធ្វើដំណើរច្រើនប៉ុន្តែស្ទះមិនយូរទេពលគឺអាចទៅមុខបានតិចរហូតមិនជាប់យូរនោះឡើយប្រភពដដែលបានបន្តថាប៉ុន្តែមួយរយៈចុងក្រោយនេះសង្កេតឃើញមានបងប្អូនអ្នកបើកម៉ូតូមួយចំនួនជិះបញ្ច្រាសទិសដៅចរាចរណ៍ខណៈដំបូងមានតែអ្នកជិះតិចតួចទេប៉ុន្តែយូរៗទៅឃើញមានបងប្អូនអ្នកជិះម៉ូតូកាន់តែច្រើនឡើងនាំគ្នាជិះបញ្ច្រាសរហូតទម្លាប់មួយនេះឆ្លងទៅដល់អ្នកបើកបរម៉ូតូកង់3អ្នកបើកបររថយន្តធុនតូចនិងធុនធំព្រមទាំងរថយន្តក្រុងដែលមើលទៅមានភាពអនាធិបតេយ្យនិងធ្វើឲ្យកាន់តែកកស្ទះជាពិសេសប្រឈមនឹងគ្រោះថ្នាក់ចរាចរណ៍ថែមទៀតផងជុំវិញបញ្ហានេះកន្លងមកក្រសួងសាធារណការនិងដឹកជញ្ជូនបានក្រានរំលឹកការបើកបរបញ្ច្រាសទិសដៅចរាចរណ៍គឺជាការបំពានចរាចរណ៍យ៉ាងធ្ងន់ធ្ងរនិងថែមទាំងមានការប្រមាថអាយុជីវិតខ្លួនឯងនិងអ្នកដទៃថែមទៀតផងខណៈការស្លាប់នឹងរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវនៅតែបន្តកើតមានជារៀងរាល់ថ្ងៃគួរឲ្យព្រួយបារម្ភក្រសួងសាធារណការនិងដឹកជញ្ជូនបានជំរាបប្រាប់ពលរដ្ឋថានៅគ្រប់ស្ថានភាពផ្លូវយានយន្តគ្រប់ប្រភេទមិនត្រូវបើកបញ្ច្រាសទិសដៅចរាចរណ៍ដាច់ខាតមួយវិញទៀតយោងតាមមាត្រាទី43ចំពុកទី7នៃច្បាប់ស្ដីពីផ្លូវថ្នល់ឆ្នាំ2015ការបើកបញ្ច្រាសទិសដៅចរាចរណ៍ត្រូវកាត់4ពិន្ទុបានបើកបរទន្ទឹមនឹងនេះក្រសួងបានសំណូមពរយ៉ាងទទូចដល់ប្រជាពលរដ្ឋសូមចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួននិងជៀសវាងការប្រព្រឹត្តបទល្មើសនានាដើម្បីសុវត្ថិភាពពេលធ្វើដំណើរនិងរក្សាបានសណ្ដាប់ធ្នាប់ក្នុងទីសាធារណៈបើកបរដោយការទទួលខុសត្រូវខ្ញុំបាទហៃឌីពីកម្មវិធី One Traffic ក្រុមហ៊ុន Macallan គម្រោងដីឡូនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញMacallan បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីឡូដែលមានការបង់រំលោះសុទ្ធជាមួយនឹងការប្រាក់ 0% ដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីឡូបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យ CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ